ប្រិមត្តទស្សនិកជនមិនត្រឹមតែបងប្អូនប្រជាពលរដ្ឋចាស់ព្រឹទ្ធាចារ្យឬក៏យុវជនយុវនារីទេជាមួយនោះនេតការីដែលជាសិស្សនិស្សិតធ្លាប់បានរៀនសូត្រនៅរបាំឬក៏ធ្លាប់ទទួលបាននៅប្រិយបណ្ដាំទទួលបាននៅការណែនាំពីរាជចាគឺទទួលបានការណែនាំគឺជាការបង្ហាត់បង្ហាញទៅលើរបាំប្រជាទ្របពីសំណាក់ព្រះអង្គផ្ទាល់ក៏មានការសោកសង្រេងជាទីបំផុតផងដែរនៅក្នុងឱកាសនៃពិធីកាន់ទុកដល់ព្រះវិញ្ញាណក្ខន្ធសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីដែលបានរៀបចំឡើងនៅសាលាមធ្យមសិក្សាវិចិត្រសិល្បៈកាលពីព្រឹកថ្ងៃទី20ខែវិច្ឆិកានេះមេតការីដែលធ្លាប់ជាសិស្សនិងធ្លាប់បានចេញទៅសម្តែងមានសកម្មភាពជាច្រើនជាមួយព្រះរាមបានបង្ហាញនូវភាពសោកសង្រេងយ៉ាងខ្លាំងចំពោះការសោយព្រះពីរិល័យរបស់ព្រះអង្គនេតការីដែលធ្លាប់ទទួលបានការបណ្ដុះបណ្ដាលរបាំបុរាណនិងធ្លាប់បានចេញទៅសម្ដែងរបាំបុរាណដោយផ្ទាល់ជាមួយព្រះរាមនរោត្តមបុប្ផាទេវីនៅតែមានភាពសោកសៅខ្លាំងចំពោះការបាត់បង់របស់ព្រះអង្គពួកគេបានរំលឹកថាព្រះអង្គបានលះបង់ព្រះកាយពលក៏ដូចជាព្រះបញ្ញាញាណនៅពេលកន្លងមកក្នុងការលើកស្ទួយនិងផ្សព្វផ្សាយនៅរបាំបុរាណខ្មែរហើយព្រះអង្គក៏ជាគ្រូបង្រៀនពោពេញដោយព្រះតីស្រឡាញ់និងសន្តោសប្រណីចំពោះពួកគាត់ជាទីបំផុតពួកគេបានលើកឡើងដែរថាក្នុងនាមជានេតការីដែលទទួលបានការបណ្ដុះបណ្ដាលដោយផ្ទាល់ពីព្រះអង្គពួកគាត់នឹងព្យាយាមសម្រេចឲ្យបាននៅព្រះរាជបណ្ដាំចុងក្រោយរបស់ព្រះអង្គគឺត្រូវរួមគ្នាថែរក្សាវប្បធម៌សិល្បៈបុរាណខ្មែរឲ្យមានភាពថ្កុំថ្កើងពួកបងតែងតែហៅលោកថាម្ចាស់ម៉ែនៅពេលដែលត្រង់បង្ហាត់យើងទោះបីគាត់ជាមានក្រមងារជាស្ដេចប៉ុន្តែគាត់ការដាក់ខ្លួនរបស់គាត់មកលើពួកបងគឺដូចជាកូនអញ្ចឹងនៅពេលដែលហាត់គាត់មិនដែលថាស្រ័យកំហកស្ដីឲ្យគាត់បង្ហាត់តលដែលហៅតែនិយាយពាក្យកូនហាត់ចេះកូនចេះហើយពួកបងក៏មានភាពស្និទ្ធស្នាលជាមួយលោកដោយសារការហាត់រៀនរបស់បងនៅពេលដែលបងចូលសាលាមកបងត្រូវបានលោកជ្រើសនៅក្នុងក្រុមរបាំពេជ្រទ្របតាំងពីឆ្នាំ2004ក្រោមរបបព្រះរាជកិច្ចព្រះសកម្មភាពដែលព្រះអង្គធ្វើកន្លងមកពួកបងបានតាំងចិត្តទូបីលោកមិនទាន់អបជនក៏ពួកបងតាំងចិត្តថាពួកបងនឹងរួបរួមគ្នាថែរក្សាបព្វធរខ្មែរយ៉ាងហោចយើងបានចូលរួមទូបីមិនប្រចិតដោយលោកតែយើងនឹងចូលរួមគ្នាដើម្បីបន្តរបាំខ្មែរឲ្យរស់ទៅមុខទូបីរបាំខ្មែរថានៅក្នុងកលតិសាលំបាកយ៉ាងណាក៏ដោយក៏យើងនៅតែចងចាំរាល់ព្រះទូមានព្រះសវណ្ណ័យព្រះអង្គឲ្យយើងចេះរួបរួមគ្នាពីព្រោះបណ្ដាំចុងក្រោយតាំងពីខែ8ដែលពួកបងបានធ្វើការចុងក្រោយនឹងការបួងសួងនៅក្នុងវាំងចុងក្រោយគឺលោកបណ្ដាំថាបើអត់ពីលោកទៅធ្វើតែចេះរួមគ្នាហើយកសាងធ្វើមិនចង់ក្រងត្របាំខ្មែរឲ្យតទៅមុខសម្រាប់រូបនាងខ្ញុំផ្ទាល់ជាសិល្បៈការនីដែលធ្លាប់ដង្ហែលោកមកជាយូរមកហើយនេះជាមហាសោកស្ដាយទីបំផុតដែលនាងខ្ញុំបានបាត់បង់ព្រះអង្គព្រះអង្គជានិមិត្តរូបសិល្បៈរបស់យើងខ្ញុំការសោកស្ដាយនេះมันមានទំហំណាស់អាចបោះស្មានបាននឹងខ្ញុំភ្ញាក់ផ្អើលមែនតើព្រោះអីមុននឹងទទួលបានព័ត៌មាននឹងព្រះអង្គចូលទីបង្គត់គឺឃើញព្រះអង្គនឹងខ្ញុំឃើញព្រះអង្គដូចលោកនៅមានកម្លាំងពលាំងបកាយពលមាំទាំមិនថាมันឃើញការបាក់ស្រុតអីនៅឡើយអញ្ចឹងណាពួកអីថ្មីនេះព្រះអង្គកំពុងធ្វើការស្រាវជ្រាវសិល្បៈពីមុនដើម្បីរៀបចំចងក្រងជាឯកសារហ
ើយប្រហែលខ្ទង់ថ្ងៃខែសីហានេះគឺមានការបួងសួងសម្រាប់ធ្វើការស្រាវជ្រាវនេះនៅក្នុងព្រះបរមរាជវាំងនឹងខ្ញុំចូលរួមដែរឃើញព្រះអង្គដូចនៅបកាយពលល្អនៅឡើយនៅពេលដែលទទួលបានព័ត៌មានព្រះអង្គចូលទីបង្គត់នឹងខ្ញុំភ្ញាក់ផ្អើលនឹងខ្ញុំពិតជាមហាអស្ចារ្យឡើយ